នឹងឯងនេះគឺជាព្រះអង្គនេះប្រាក់សាងចេញពីឈើខ្មៅទឹកដៃចម្លាក់ស្អាតឯនៅបាត់បលាំងវិញយើងមានបច្ចុប្បញ្ញាក្អែកបច្ចេកសង្គ្រាមទាំង6ហ្នឹងហើយទាំង7យើងអត់អស័យ1គេប៉ុណ្ណឹងយើងដាក់ទាំងអស់ហ្នឹងហើយនេះហ្នឹងហើយនេះគឺជាព្រះអង្គនេះប្រាក់សាងចេញពីឈើខ្មៅទឹកដៃចម្លាក់ស្អាតឯនៅបាត់បលាំងវិញយើងមានបច្ចុប្បញ្ញាក្អែកបច្ចេកសង្គ្រាមទាំង6ហ្នឹងហើយទាំង7យើងអត់អស័យ1គេប៉ុណ្ណឹងយើងដាក់ទាំងអស់ហ្នឹងហើយនេះ